ជំរាបសួរបងប្អូនបងប្អូនអរគ្នាកុំភ្លេចណាចូលរួមទស្សនាឲ្យច្រើនកកនឹងការប្រគំមន្ត្រីកັບជាលោកដាក់ថ្នាក់ពិភពលោកនោះគឺខេនយាអៃដលជូនីនៅថ្ងៃទី21ខែសីហាឆ្នាំ2019នៅផ្សារទំនើបអ៊ីអនមកភ្នំពេញជាន់ទី4ក្នុងស្ទូឌីយោហងមាសចាប់ពីម៉ោង6ល្ងាចតទៅកុំភ្លេចណាសូមពុកម៉ែបងប្អូនទាំងអស់គ្នាចូលរួមទស្សនាឲ្យច្រើនកកចាំជួបគ្នានៅទីនោះទាំងអស់គ្នាអរគុណបាទបាយបាយនៅថ្ងៃទី21ខែសីហាឆ្នាំ2019នេះក្រុមទីតយោហងមាស HD TV ក្នុងផ្សារទំនើប Eon Mall ភ្នំពេញជាន់ទី4ចាប់ពីម៉ោង6ល្ងាចហើយក៏មានខ្សែផ្ទាល់ពិសេសលើកញ្ចក់ទូរទស្សន៍ហងមាស HD TV ចាប់ពីម៉ោង7យប់ផងដែរ Cambodian Idol Junior Concert ឧបត្ថម្ភផ្ដាច់មុខដោយ Vivo S1 ស្វែងរកខ្សែថ្មីរបស់អ្នកដោះសោដោយ Scan ក្រយ៉ាងដៃលើអេក្រង់ AI Selfie 32 Mega Picture